บะโดตรมตรมจังสมองហេតុអីក៏អាចសើចអាយនាងដូចជាល្ងង់ពេកហើយអើអីចង់និយាយថាម៉េចមិនអីទេបន្តិចទៀតនាងគង់នឹងដឹងភ្លាមភ្លាមចាត់កោហាត់អីក៏លោកដឹងថាយូយានមកនោះក៏មកពីថាកើមកដែរខ្ញុំយល់ហើយយូយាននឹងនេះឡើងនៅលោកយ៉ាងតាមបានពួកយើងរហូតមកមែនទេមែនហើយអីទៀតយ៉ាងម៉េចមានអីត្រូវចង់និយាយទៀតទេគ្មានអីនិយាយទេអ្នកណាស់ដល់ឯងចេញពីគុកគឺអ្នកណាន់សាន់ណាន់សាន់ណាន់សាន់ជាអ្នកណាគេស្លៀកពាក់ពណ៌ខ្មៅពាក់មួកពណ៌ខ្មៅខ្ញុំមើលគេមិនច្បាស់ទេអីណាស់សម្បត្តិណាន់សាន់ឲ្យតែឯងនេះមិនក៏នាងដឹងកុំនិយាយចាញ់យកម៉េចនៅលើខ្លួនគេមានអីទៀតដែលឯងមិនទាន់និយាយចេញមកអស់គ្មានអីទៀតទេគ្មានអីទៀតទេណៃស្គមតាអូវីបហើយមានអីលពងកងសេនានឹងមកដល់ឥឡូវនេះហាថាម៉េចណាន់សាននៅក្នុងសវត្តនិយាយថាគេដឹងយើងមកដល់ទីនេះផ្សោជ្រាបពីរឿងនេះគេក៏ឲ្យកងតបមកកាន់វិហារសានឈិញដូច្នេះគេឲ្យលីអ៊ីងនាំគ្នាដកថយជាមិនទាន់ពួកបានថាកងតបរិទ្ធិការនៅតាមពីក្រោយមកហើយមែនលំចាស់មានរឿងអីជើងភ្នំមិនតបរិទ្ធិការកំពុងតែធ្វើដំណើរមកកាន់វិហារសានឈិញយើងមិនចង់រត់ទេយើងស្លាប់ទៅផ្សោជាតិតាចាំបាទលពងកិច្ចមិនចេញតាមទ្វារក្រោយតើទេទ្វារក្រោយប្រកាសជាគេត្រូវបិទសម្រាប់ចេញតើកុំអានធ្វើប្រេះផ្ដាស់ទុកឲ្យខ្ញុំគិតឲ្យបានច្បាស់សិនចូលឆាប់ឡើងឆាប់ឡើងបាទកុំអត់រត់ដូចឡាំពាត់ព្រះវិហារនេះជាប់នឹងអត់ឆាប់ឡើងឡាំពាត់អត់ឆាប់ឡើងជើងឆាប់ឡើងពាត់បាទឡើងតែខាន់នោះឆាប់ឡើងឆាប់ឡើងព្រះអង្គចាស់ហេតុអីមិនចេះដឹងថាទីយន្តជាតិនៅក្នុងវិហារសង្ឃីមនេះនេះមិនក៏រឿងនេះមិនសំខាន់ទេថ្ងៃនេះចាប់អន្តិយន្តជាតិទាំងរស់ជាស្នាដៃធំមួយកុំបារម្ភអីណានេះជាស្នាដៃរបស់នេះមិនក៏ដែរផ្ទាល់នោះគឺចាត់ទុកថាយើងសំទោសចំពោះអ្នកនាងរឿងកាលពីលើកមុនទៅចុះណាអខ្ញុំសំទោសព្រះអង្គចាស់គូសំពេចអីតាមពិតណែបងអើយឡំពតទីនេះបានមកចត់កងសេនាទាំងអស់គ្នាឆាប់សម្រុកចូលទៅក្នុងវិហារចូលជាមនុស្សក្តៅនៅឡើយពួកគេប្រកាសជានៅក្នុងវិហារឆាប់ឆេះឆេះបានស្បក្បឿងមួយឥតមួយក៏មិនអោយប្រហែលបានដែរឆាប់ឆេះឆេះអេឆាប់តាមឆាប់តាមភ្លាមអត់អត់ឆាប់ឡើងអត់ឆាប់ឡើងអត់ឆាប់ឡើងឆាប់ឡើងតែបាន
ពូម៉ាម៉ាយកមកណែឥឡូវចេះទៅពួកយើងចេញតាមធ្វើការដល់សម្ងាត់ទៅយើងបងទីយិនជាឲ្យមែនទីត្រឡប់ទៅវិហារសឹងជើងវិញសូឆាប់ឆាប់ឆេឆាប់ឆាប់ឆេបាត់ដានីមេកោមានឃើញខ្លះទេអោះគ្មានទេសំរេកាដានីមេកោប្រាប់ចាស់ក្នុងវិហារគ្មានណាសង្ស័យទេតែព្រោះមកគុំឃើញវាក្រោយមិនដឹងខែអីបានជាបាច់ចំហអេទ្វារខាងក្រោយនៅកន្លែងណោះចុះទៅជើងភ្នំចុះទៅភ្នំខាងផ្លូវធំអេពួកគេប្រកាសជាឆ្លងកាត់ភ្នំខាងក្រោយទៅតាមផ្លូវធំហើយពួកគេនៅរទេះប្រាក់ចេញដំណើរគ្មានរឿងអីកាត់ភ្នំបានបើតើខ្ញុំយល់ពួកគេប្រកាសជាយករទេះប្រាក់លាក់ទុកនៅកន្លែងអកបង្រួចហើយពួកគេឡើងទៅលើវិហារសៀងឈិងតាក់ទងជាមួយបព្វពួករបស់ពួកគេនៅនេះមីកកកុំអស់ពន្យាពេលហ្នឹងឆាប់ឆែកឈានទៅប្រមុខកំពុងធ្វើដំណើរទៅខាងកើតភ្លាមបាទអេឡានិកខ្ញុំចង់ទៅមើលមកអ៊ូអ៊ីតើធ្វើយ៉ាងណាលោកទីខ្ញុំសរសើរលោកពេលមានគ្រោះថ្នាក់លោកមិនដែលតក់ស្លុតទេខ្ញុំសរសើរលោកមេតាមពិតបងក៏អាចធ្វើដូចតែបានពីព្រោះបងបាត់ថយស្លាប់ការពារពូខ្ញុំនេះហេតុអីបានជានាងនិយាយបែបនេះទៅវិញអេអ៊ូនាងនាងពិតជាមនុស្សស្រីមានចិត្តឆ្លៀសវៃក្លាហានហើយមានគំនិតគួរឲ្យសរសើរមែនអោះលោកពូសង្វាននៅក្នុងព្រះវិហារទឹកកូនក៏ចាប់មួយតែនោះជាអីទៅបាយមើលគាត់ប្រហែលជាខ្លាចនឹងធ្វើដំណើរបញ្ញាគ្មានប្រាក់ធ្វើសោះហើយអេផ្លាក់គុជនេះយកមកធ្វើអីនេះគឺជាផ្លាក់បញ្ជាសម្រាប់សេនាប្រចាំរាជវាំងបើមានផ្លាក់បញ្ជានេះនៅតាមផ្លូវអាចគេចផុតពីការឆែកឆេរគ្រប់យ៉ាងពិតជាអស្ចារ្យមែនលោកទីគេទាំងអស់គ្នាពិតជាស្មោះនឹងលោកមែននោះក៏មកពីលោកពូរាប់អានជាមួយពួកគេស្មោះដែរហើយតែមានគេទាំងអស់គ្នាជាអ្នកជួយយើងបានជាពួកយើងតស៊ូមកដល់សពថ្ងៃនេះហើយនេះពួកយើងមិនត្រូវឲ្យមិត្តភ័ក្តិរបស់យើងអស់សង្ឃឹមនោះទេថ្ងៃនេះតាមលីវអ៊ីងគេនិយាយធ្វើឲ្យយើងនឹងដឹងថាពួកគេនឹងធ្វើដំណើរទៅដល់ហៀវឈៀងផ្ទះសំណាក់ជាជិនពួកគេនឹងរងចាំជនជាតិធូលិតនៅទីនោះហឺស៊ីវិញគឺជាសំណាក់អាវុធនៅតំបន់ហឺស៊ីផ្ដល់អាវុធសម្រាប់កងទ័ពព្រំប្រទល់ដែនយ៉ាងសំខាន់បំផុតហើយនេះយើងសន្និដ្ឋានថាអ្វីដែលយើងវេញញែកនោះពិតជាត្រឹមត្រូវណាស់ពួកគេនឹងយកប្រាក់ដែលផ្លំពីទីចាត់ការមកដើម្បីទិញអាវុធដំណឹងនេះគឺជាដំណឹងសំខាន់ណាស់ហើយនេះពួកយើងត្រូវតែប្រញាប់ប្រញាល់បន្តិចទៅកាន់តំបន់ហឺស៊ីវិញយូយិនជាងនេះទាំងឡាយនោះពេលណាបានមកដល់គួរតែដល់ថ្ងៃរសៀលនេះយើងបញ្ជាលីឡាំឲ្យទៅយករទេះប្រាក់មកទីនេះពេលដែលជាងនេះមកដល់យើងនឹងកែច្នៃប្រដិតជាមិនទាន់ចេះហេតុអីកែច្នៃរទេះប្រាក់ទៅវិញរទេះប្រាក់ពីមុននោះអ្នកណាក៏គេដឹងអ្នកណាក៏គេស្គាល់បើសិនជាយើងកែច្នៃបន្តិចធ្វើដំណើរតាមផ្លូវបានតែប្រហែលថ្ងៃកងទ័ពម្ចាស់ស្ត្រីនោះប្រកាសចេញដេញទាន់ខ្ញុំល្ងងមែនអូក្រោយពេលរទេះសេះកែច្នៃរួចពួកយើងចេញដំណាំទៅកាន់ហឺស៊ីវិជាបន្ទាន់ពេលវេលាសម្រាប់ពួកយើងគឺមានតិចពេកហើយ
ខ្ញុំមកស្វាគមន៍ពលនាងហើយនេះជាតំបន់សុគរមែនទេមែនហើយមិនមែនពេលបោះឋានដូចគេនិយាយសោះមែនហើយធ្វើច្បាប់បណ្ដោយលោកយ៉ាងមែនប៉ុន្តែសំជាសោកធំដែរអេហេតុអីពួកគេទាំងអស់គ្នាមានការរន្ធត់មកលេះខ្ញុំមិនចង់លើលោកមេតបលីនិយាយថាមហាចៅប្រទានអភិសេកទៅធូនលឹកជាចុងក្រោយនេះគឺរឿងការពិបាកចាប់ឆ្នាំមុនម្លេះ កណ្ដាប្រជាធិបតេយ្យមិនអាចប្រទះអបិស័យមិនទាន់ចេញផុតពីស្រុងប្រជាធិបតេយ្យសោយទីមង្គលប្រទេសសង្គ្រាមផ្ទៃក្នុងហើយនេះហើយប្រជារាធិបតេយ្យឡើងទៅទាំងរងចាំខែពលនាងហានមួយម៉ាទីអញ្ចឹងទីនោះនឹងនាំមកនៅសន្តិភាពដល់ប្រព័ន្ធហើយអីបានជាពលនាងឈិនលេងនេះពេលវាស្នើល្អម្លេះចំណែកយើងវិញពិតជាសុយមេហេតុអីមិនពេលយើងចេញដំណើរ ព្រះជាជីលីមិនតន់សាយទីមង្គលចាស់ព្រះនាងប្រយ័ត្នណាមិនអាចមានភ្នោបែបនេះបានទេមានរឿងអីថាញ៉ៃម្បានមកពីអ្នកដតៃនោះមិនសំណាងល្អជាងយើងអពុកម្ដាយយើងក្បត់នឹងយើងទីជាងប៉ះមិនលោកលឹងយើងហើយឲ្យយើងនៅទីនេះតែម្នាក់ឯងទីតែជាងនេះសួយធប់បណ្ដាទៅ ជំរំកុលសម្ព័ន្ធជីលូកាលពីម្សិលមិញយើងបានទទួលដំណឹងពីនគរយុទ្ធសឺអ្វីអ្វីមានដំណើរការល្អគ្រប់យ៉ាងអ្នកនាំសារបស់ប្រតិជាជីលីមកពីថ្ងៃហើយគេបាននាំម្ដងប្រតិជាជីលីឲ្យប្រតិជាយុទ្ធធ្វើលូនាំកុលសម្ព័ន្ធទាំងអស់ទៅជីលូធ្វើយ៉ាងណាយប់នេះទៅដល់តំបន់សឺកដើម្បីចូលរួមពិធីជប់លៀងលើកនេះ តើលោកឆ្លើយតបនឹងគេយ៉ាងម៉េចយើងប្រតិកម្មវិញថាបរិតិយិទ្ធទៅបបាញ់នៅទីខាងលិចមនុស្សគុំភៀកកណ្ដាលទីសូមឲ្យរងចាំសិនទៅល្អដល់ពេលហើយជប់នេះយើងទាំងអស់គ្នានឹងចូលរួមខ្លះចាត់ការខ្លះទាំងអស់នោះឲ្យបានពូទូលបង្គំស្ដាប់រាជាព្រះរាជាយិទ្ធជានិច្ចសូមរាជាយិទ្ធជាម្ចាស់បានឆ្មតាមយើងតែយើង យើងបញ្ជាអជិកើដឹកនាំកងទ័ពអន្តរជាតិធ្វើដំណើរទៅខាងកើតគៀកនិងសឹកកោះយើងពត់ពីក្រៅចូលទៅក្នុងឆ្លៀតពេលដែលជួយច្បល់បង្ក្រាបកងសម្ព័ន្ធនោះជាពីដើម្បីឲ្យកងទ័ពខ្លាមានគំនុំជាមួយនឹងជនជាតិហានប្រើកងទ័ពខ្លាមកសម្លាប់លីយិនហ្វាងហើយនឹងចិនថៃព្រមទាំងកងស្នារបស់ពួកគេដណ្ដើមជំរំនេះបន្ទាប់មកចូលទៅក្នុងតំបន់សឹកកោះឲ្យនៅក្នុងកណ្ដាប់ដៃរបស់យើងពេលដែលកាន់កាប់សឹកកោះបានធូលលើទាំងមូលន
เนี่ยต้องออกเนื้อเทิดตะปรังไพรต่อสุขตัวบังคับมือปรังออกไปลาตะเพียบเนี่ยนอมซาลบอปริชีจิลีเนอร์นะกระปงรังจำนักนั่งจมร่มเฮ้ยยิงอ
ปรดีตียิ้ดเฮลุงยื่นตลอดเอาไว้ให้ปรดีตีลิ้งส้มอ้อยปรดีตียิ้นเรื่องตะอ้อนให้ยึดดังไงฤทธิ์เชื้อจิลิอ้อยไอ้ตัวจำในทางกรองกินตัวตามกรอยทางกรองปรดีตียิ้นนุ่มอันในทำไมอ๋อปวดลุกปวดลุกปวดลุกตัวไซยืนนั่งบนจูนไอ้เตอร์ปรดีตจิลิพวกยังเรียบจำไม่ให้มันเป็นไทยลิกเช่นดำน้ำตะการดำมันสกุลแต่ตัวจีนประเดี๋ยวจีนน้อมจนจิตบริสุทธิ์เตียงปีเตอร์กันสกุลไม่ไหนประเดี๋ยวจีนเมื่อกองตัวโตคอเตอร์ดครองจุ่มร่มปรับตัวมุกุมทำเก็บบ้านขึ้นอยู่จึงลีวิ่งจะจึงปีจุ่มร่มดาวเจ็ดไอประมาณไทยกลายนกก็ตะลับมาวิ่งเออปีต้นน่ะตามเมื่อกองนู้นยัยทำเก็บตะลับมาปีต้นฟังเออมาปีต้นฟังหรือมุ้ยก็กินเนี่ยประเดี๋ยวจะเย็นปีเนี่ยลวกตกเจ็ดมันบานตีน่ะลุกจะจำไหมแต่เกตปีเนี่ยชีวมนุษย์บนนั้นสั่งหายทุกช่วยจังครุชีวิตออกมาจริงติดบางยึดสำหรับเกทายเยอะเรื่องคนไหนยี่ติเย็นดำไปสำหรับแผ่นกามันเตรียมกำหนดโดยจะใส่ดูตีมหายแต่ประเดี๋ยวจีนเลยต้นจีนปิงบางจีโกสมพรจีนลุงบอกบางจีจ่าประเดี๋ยวติเย็นสมกรมทวดโดยจีประเดี๋ยวจีนลี่เอาสองน่าให้จบจัดการในปีนี้พวกนี้จัดเจ๋งกระตุ้นลีวิสับอันติงพวกที่จ้องสำรับลงไปตอบลิ้นนึกกองทัพเสนาบอกว่าไอ้เหล่าก็ยังไม่หรือมุ้ยปุ่นจะจ้องบัดได้อัดพวกที่สำรับกองเสนาลงไปตอบลิ้นหรือมุ้ยก็ยังช่วยดอลเฮลุงเตอร์ออกล็อกดอลตะมอนเซอร์ก็ยังไม่ไอ้เจ้ายังไม่สำรับเฮลุงจ่าจิ้งไปตีเนี้ยรถเตอร์ลงไปตอบลิ้นแต่ร้อนเต้นสำหรับเฮลุงมันจะการเงติงมันยังเตือนโอเลยจึงมันทำให้แม่ในกบายกีสเตอร์ตั้งแต่ใบปีนี้มันอันนี้มีปีเจอคนขลังอาจารย์ยังตั้งปีรูปไหนมันประกาศจะอาตบตัวเก็บบ้านบ้านสั่นจะปลอดชนิดยังตั้งปีประกาศจะสร้างมาเป็นเลือกมีตบลิ้นประกาศจะมันอายการไปครูอายบ้านแต่ทุกอย่างไม่ตั้งปู่กีมีกำเนิดอากาศอย่างนี้แต่ยังกระทุ้งอย่างไม่เรื่องเมื่อก็ยังจะจริงเป็นตินี้ตั้งแต่มันเสือกว้างดำใบอ้อยดำนังแต่ลูกมีตบลิ้นบ้านสั่นจะยังรถอย่างนี้พวกแกประกาศจะได้มันยังเตือนยังออสกอร์พ่อมาซะเราก็ยังมันอันใดพวกแกประกาศจะตามยังมันทุกอย่างนู้นมันแต่ก็ทุกอย่างไม่ตื้นวิธีจมปูหมกนี้คือเต้จะรูปมันนายจมูกเซรุ่งเต้าสกอร์มอนหรือให้มือสืบเพียบการดำใบปลอดดำนังแต่ลูกไม่ตอบลีตามกลางลูกไม่ตอบตะปีจอนมาเรื่องแต่ยืนไม่เปลี่ยนบัญชีอ่อนเนี่ยแต่ปีนักเล่นชมรมเมียนพายนังคับเซนติดยายคิดในรวยให้ยืนแต่ปีรวมนั้นแต่ข้าหนักก็เสกก้อนแม่ติงอ๋อยอมคลอนแต่ปอมน้องเปลี่ยนบัญชีเราบอกเปลี่ยนแต่เย็ดแต่ปนเอาเรื่องเซนติดชมันดังทีอดดังทีปกหยิบดังให้ชมเดชไงเฮอร์ลุงมีการสงสัยปุ๋ยยังไงไม่กินยังนั่งบอมมันยังที่มีเรื่องไอ้ทราบแต่สมรจะเอาปุ๋ยจนในจุดร่มมันเอายืนติดมวยกินไอจียังเตรียมแต่เตรียมครัวอาหารปุ๋ยเก็บไปให้เจ๊ตามสำหรับปุ๋ยยังเพรียมๆนี่ยังเตรียมแต่ประหยัดนะเชิญดับเนอร์
ปได้ยินกวีใดผู้ยึดสำนักจุกขนมสำลับอภินันท์น้อยตัวตะปันท่านสำลับกับเจ้าตือบอปนสำหรับโกเตอร์สำหรับพวกเសំជិះព្រះអង្គអ្នកនាំសាររបស់ហឺលូននឹងគួរសម្ព័ន្ធទាំង5នឹងនៅជីលូននឹងមិនទាន់មកដល់ទេហើយអ្នកនាំសាររបស់យើងទៅហើយក៏មិនទាន់ឃើញមកទៀតតាមដំណឹងពីក្រុមល្បាតនៅខាងការសើគន់កងទ័ពអន្តរជាតិរបស់ឈីកឺនឹងចេញដំណើរទៅតាំងពីម្សិលមិញទៅគៀតនៅតំបន់សើគន់ថាម៉េចព្រះជីកើតមានរឿងអីអូមិនអីទេយិនហ្វាងនេះជាបញ្ហាគ្រួសារប៉ុណ្ណោះឈីកឺចង់ធ្វើស្អីនឹងឬមួយក៏គេចង់ក្បត់ឬក៏យ៉ាងណាកងទ័ពអន្តរជាតិទប់ទល់ជាមួយនឹងកងទ័ពខ្លាំងដ៏ពិសេសឈីកឺប្រហែលជាដឹងខ្លួនទៅមិនរួចទេបើគ្មានបញ្ជាពីយើងគេបញ្ជាកងទ័ពរបស់ខ្លួនទៅនៅគៀកស៊ីកូនោះបានន័យថាចង់រំខានការចចាយនិងរៀបចំអភិសេកថ្ងៃមុនយើងបាននិយាយដែរមិនទាន់មានឱកាសល្អដើម្បីຈັດការហឺលូនឹងឈីកឺឥឡូវពួកគេបែរជាចង់មករត់ស្លាប់ខ្លួនឯងនេះជាការពិតហើយនោះពិតជាឱកាសដ៏ល្អមួយដែរពេលដែលរៀបអភិសេកចប់ប្រមូលកម្លាំងកងទ័ពខ្លាំងកំចាត់កងទ័ពហឺលូនឹងឈីកឺក្រាបទូលការរៀបអភិសេកមិនមែនបានឲ្យងាយកុំឲ្យព្រោះតែមនុស្សអាក្រក់ទាំងនោះធ្វើឲ្យរំខានឲ្យសោះព្រះអង្គដើម្បីកុំឲ្យមានការថោថ្លុញទូលបង្គំនៅទៅខាងក្រៅរៀបចំគូនខ្លាឡើងវិញជៀសវាងកុំឲ្យមានបញ្ហានេះជាផ្លាក់បញ្ជារបស់យើងព្រះអង្គមានការអីចង់ឲ្យទូលបង្គំជួយសូមមានបន្ទូលមកចាស់អើរឿងបន្តិចបន្តួចទេយិនហ្វាងឥឡូវយើងជាអ្នកដោះស្រាយគ្មានបញ្ហាទេហឺសឹមចេញអរលោកទាំងអស់កាលពី100ឆ្នាំមុនព្រះរាជាដ៏ខ្លានអស្ចារ្យនៃនគរធូលឹកយើងបានប្រទានរាជាពិសេសមកពីមហាហិណ្ឌប៉ុន្តែហេតុតែគុលសម្ព័ន្ធផ្ទៃក្នុងរបស់យើងបាក់បែកមានទំនាស់នឹងគ្នាទីបំផុតក៏មិនបានរៀបជាពិសេសហើយព្រមទាំងបានសោយទីវង្គត់ទៀតផងតាំងពីនោះមក
thấu lợi cho mưa đi chỉ cả chữ tay tết bạch chăng khỉ nâng mặt bàn sốc tới sọc cả lúc bị bọn chăn muôn bệnh đa được bao dương bèm mà hạc sạch cú chỉ lúc đó mà hệ miền nút bàn soi ti và cột tử hai tầm miền bòn phôn mê cô sầm phôn sờ lánh còm trồi dương tướp lướt dương chỉ lứ ở căn cấp nằm bàn sự cò dương phơi tam lít bầm nong bệnh đá cắt bàn thoi sừng kiếm dương chăn một hơi dương róc án cho mũi mà hai chữ cầm nót prum đáy nợ còn hứ dương đi tật tiệt dương thứ đậm nợ từ đi từ ni mà hai chơi trong sầm pon mất chìm muối mà hắc sắt giàn ní rob ăn nợ cố tiền song kháng chìm mất mình ói miên chụp băng chìa đại khát dú chân nam bọc hơi prum đáy mình sớm miên ca cặp chạ khnề tì prachia ri khơi tệ bỏ cố bỏ tệ thưa sải thưa chấm cả giáng sập bay ri ri chìa tì bom hận lấy chụp buộc một giường đi đối bom ôn ban khởi sập ในจุดปุ่มเพียบมหาสัตยานิมหาเจดับใบสมได้การอบานเครียดตะวินตะมกบ้านมจีเอกรมดอมซาบรมแต่งจูนเปรตดำน้ำปนังอิงจังมริบอภิไซจมวยยังจีลีนี่กู้จีเรื่องมุ้ยได้ทั่วไอยังจีลีเป็นการดังคนชนิดจีลียังในที่นี้จมวยเนี่ยดอมซามหาเจจองกันสัญญาจมวยเครียดทุลึกนั่งมหาเจกู้เจี๊ยดันลองดังเครียดจับไปปีนี้ต่อเติมโดยเฉพาะไม้บางพระองค์รับอ่านเครียดปีปีนี้เติมมันอ้อยมิ้นสังเครียดกัดล้างจะได้ขาดยังสมสมบัติจ่ามันแปรปรวนกิจสัญญาดิเตะแล้วก็ตีบางอ่านเครียดจิ้มมันอ้อยมิ้นสังเครียดกัดล้างมหาสัตว์อ่อนจ่ามหาสัตว์อ่อนจ่าจันดูลองไปจ้ามิ้นไก่นี่จีพลังบัญชีระบบเปรียดจีลิมฉับมาทวีเพียมบอลลงจ้ะฉับมาทวีผู้สั่นยังไม่ถึงเปรตได้ตียึดกรรมร้อมเมื่อตำนานการหล่อนนะเปรตได้จีรีอันดังทิ้งกี้กำปองแต่โยนสอบถามกี้เรียกอาบไซทนายนี่คือจะทายอาบซานบอกกี้มาหล่อให้หล่อนนะเนี่ยแต่นี่คือจีบมันจีบละมิเหม็นตีเปิดแมนปัสสนะเมียนพระมันจีบมินี่ยังไอ้มันจีบกองตบคลาดตามจัดไอ้เล็กทวีตามแผ่นการบอกยืมเพียมเติร์ดไอ้ชับหลังลูกเติร์ดการเรียบอภิไซนี้คือจะการจ้องมือตะเพียบในนครแต่สองข้างจับไปปีนี้ต่อเติมปจีเรียจุบใต้สกัดไอซอกนั่งซ้อนตะเพียบปะเนาะลีเยียนฟางขยมขนมเนียมเจสนาการปีริจิปิไซนี้ส้มอบอ้อในนครแต่ปีแต่ตัวจกใจกรุบย่างตันเติมหนึ่งนี้ส้มทวายปะโป้ปริจีนมังจักสตรีในนครแต่สองข้างเม้นไปจนในเมยุยืนอยู่ยังมักเลิกนี้กู้ปลอมน้อมหนึ่งตึกจัดรบอันเครียดโดยสมัสมะพร้อมเตียงสำได้ในการกรุบกู้ซ้อมดอดทมอบพัดบอมหาเจอเบลเจอมะลงมิโต้ยกทำมีมันอะไรมหาสัตยานี้ในเด็กก่อเจอดำใบอ้อทั้งให้อภิเษกบอมปริจลีเนื่องเป็นเนื้อมหาเจอเนาะบ้านปฏิรูปอ๋อจ้าสำหรับริจิปิไซนี่ปนิ้งบ้านประดับประดามบกตูบกุ้มทวยยานาตรยกทวายปริจิจิลิได้พุทโธหายดิฉันเองส้มเปรียงยังต้นเมื่อได้พุทโธเจ้าโอ้นี่ชีรบมหากษัตริย์มหาเจ้าจิเนตรุดเป็นได้พุทโธเมตีกราบตูบางเมื่อเต้บัดจากนั้น
ួយស្អាតបើមិនហូរស្អាតល្អមែនព្រះអង្គថាសមាសនេះហៅថាថាសមាសសត្វសមុទ្រច្នៃប្រឌិតដោយមាសសុទ្ធ 9,000 តម្លឹងនិងត្បូងគ្រប់យ៉ាង50លៀននេះគឺជាវត្ថុដែលក្នុងលោកកម្ររកមានណាជាថាព្រះអង្គច្បាស់ជាពេញប្រទេសអូពិតជាវត្ថុទឹកមែនពិតជាវត្ថុទឹកមានថ្មីដីអស់ចានណាគ្មានអីប្រៀបបានធ្វើលោកយើងក៏មានជាងមាសប៉កែមកពីតំបន់តាស៊ឺនិងពោស៊ឺដែរប៉ុន្តែធ្លាប់ឆ្លៃប្រឌិតគ្រឿងសភារៈមាសប្រាក់ធំច្រើនបើប្រៀបជាមួយនឹងថាសមាសនេះគឺពិតជាខុសគ្នាដូចមេឃនឹងដីមែននេះជាព្រះបំណងល្អរបស់ព្រះមហាក្សត្រយានីនគរជើចង់រាប់អានពួកយើងយើងសូមអរគុណម្ចាស់ស្ត្រីសូមថ្វាយពពរម្ចាស់ស្ត្រីមហាជើឲ្យមានបច្ចុប្បន្នយឺនយូរថ្វាយបង្គំមហាក្សត្រយានីមហាជើសូមមានបច្ចុប្បន្នមានយូរយូរសូមព្រះអង្គធិលុមានបច្ចុប្បន្នមានយូរយឺនយូរសូមមានបច្ចុប្បន្នមានយូរយឺនយូរយឺនវ៉ាប្រគុណណាថាមានធំនេះមានចំណុចពិសេសមួយផ្សេងទៀតសូមប្រគុណណាយើងតើអូតើក្រាបទូតចាំបានបាទអូអញ្ចឹងអស់ចាំបាទហងចាំអស់ចាំតិចណាស់ចាំមែនណាមើលមើលហ្នឹងហើយស្អាតឡើងមិនដាច់ឃើញតែលោកមែនណាស្អាតណាស់អស់ចាំមែនអូព្រះជាជាលីបៃតាអូព្រះអង្គអើយព្រះអង្គមិនចុះចាប់អីទៅចាប់ទៅចាប់ទៅពួកឯងពួកឯងធ្វើគុតព្រះអង្គតើមែនឬក៏មិនមែនអត់ទេអត់ទេមិនមែនពួកយើងទេបងប្អូនទាំងអស់គ្នាព្រះរាជជាលីដ៏អស្ចារ្យនេះត្រូវសេនាមហាជ័យនឹងសម្លាប់ពួកយើងក៏ធ្វើយ៉ាងម៉េចសម្លាប់ពួកវាអស់សម្លាប់ពួកវាអស់សម្លាប់ពួកវាអស់បងប្អូនជនជាតិហាងក្បត់សន្យាធ្វើគុតព្រះរាជជាលីរបស់យើងពួកយើងត្រូវតែសម្លាប់គេដើម្បីសងសឹកឲ្យព្រះរាជាជាតិយើងយោសម្លាប់ពួកវាចោលអស់ចាទាំងអស់គ្នានេះស្គៀមឆាប់ជួយព្រះរាជាជារឿងចាំបាច់ណាលោកមិនតតជាលាទីនឥឡូវមិនតតដល់ការប៉ុនអីឡើយទេកុំអស់ធ្វើឲ្យផ្ទះឆាប់ជួយបិដាខ្ញុំមិនទៅបងប្អូនជនជាតិហាងចង្រិតបើផ្លូវទាំងអស់កុំឲ្យគេរត់រួចបាទតោះសិនអាចចង់ធ្វើអីរមូក៏អាចចង់បោកភ្នែកធំធំមើលប្រតិជារបស់យើងចូលទីប្រកបនៅទីនេះមែនទេបងប្អូនក៏សពតទាំងអស់គ្នាចង់ឃើញប្រតិជារបស់ខ្លួនឯងចូលទីវង្គត់យ៉ាងនេះមែនទេបងប្អូនបងប្អូនបាហានាគេនិយាយទៅជួយព្រះរាជជីនីជាមុនពួកយើងសូមដកថយចេញទៅកាលសិនទៅឲ្យលោកគ្រូពេទ្យមកព្យាបាលសិនតើបានទេហើបងប្អូនតើយើងទៅប៉ានាងប៉ានាងប៉ានាងនិយាយត្រូវមែនព្រះជាជាលីព្រះជាជាលីទៅពឹងប្រះជាមរុទេប៉ាត់ចិញ្ចឹងមែនប៉ាត់ចិញ្ចឹងមែនឯងព្រានាងកុំកវីអីខ្ញុំម្ចាស់មិនបិញអស់ហើយអឺសັບតសំតឹងនឹងប៉ាត់ចិញ្ចឹងមែនឯងប៉ិនមែននេះជាការប៉ិនណាពួកយើងប្រសាទណាប្រសាទណាប្រសាទណាព្រានាងស្មានថាយើងនេះមានសំណាងល្អអញ្ចឹងសោះអីចាព្រានាងក៏មានបន្ទុកខ្លាំងពេកបើសិនជាពួកគេលឹងពួកយើងប្រកាសជាស្លាប់ម្យ៉ាងទៀតព្រះជាជាលីអត់មានធ្វើអីព្រានាងផងហើយនេះមិនជាពនាងចង់ឲ្យតែគេស្លាប់យ៉ាងនេះនេះនិយាយត្រូវមែននេះជាការប៉ិតណាព្រះជាជីលីគួរអាណិតមែនណាឆានហុងតាមមានរឿងអីកើតឡើងតើបាញ់មិញនៅក្នុងជំរំវិញយើងជន់ទៅហ្លោកមេតបជីលីប្រទានមកយើងបើពួកជនជាតិហានរត់យើងទៅតែសំណាប់ពនាងភ្លាមអូអញ្ចឹងផងរដ្ឋាភិបាលប្រួយពុទ្ធទាំង3ត្រូវចំកន្លែងសំខាន់ប្រជាជននេះទៅគបិនសូមជួយដកប្រួយពុះផងទៅបានទេហើយយកឆ្នាំមកព្យាបាលផងទៅបានទេលោកគ្រូពេទ្យប្រតិទិជាតិបើសិនជាដកប្រួយពុះចេញជាតិទុះនឹងជាតិចូលទៅក្នុងឈាមរត់ពេញខ្លួនដល់ពេលនោះប្រតិជាតិច្បាស់ជាត្រមមិនបានទៀតទេ
បិតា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 បាទក្រពីយើងសោះទីមកអីតើទូដំណើរជាប្រជាយើងវិញយើងមិនអាចជួបលោកម្ចាស់ទីបានទៀតទេលោកម្ចាស់ទីជាមិត្តចាស់របស់យើងជាមិត្តចាស់របស់យើងមិត្តមិត្តចាស់ព្រះអង្គព្រះអង្គព្រះអង្គសួរទីមកគាត់ហើយព្រះអង្គព្រះអង្គព្រះអង្គព្រះតេជះសុំសុំកាត់ប្រតិខ្លះទៅព្រះតេជះសុំទៅប្រតិលោកមកតបយិនវ៉ាតាមមកពីស្អីទៅបានជានៅក្នុងធម្មនេះមានប្រពឹសច្រើនយ៉ាងនេះព្រះរាជាមុននឹងចាក់ចេញពីលោកយ៉ាងកលឹះនៅក្នុងថាសមាសនេះគឺមហាក្សត្រចិនជាអ្នកបើកឲ្យពួកយើងមើលគឺច្បាស់ណាស់ពេលដែលថាសបើកគម្របចេញកូនឈើពណ៌មាសនឹងឡើងមកសន្សឹមសន្សឹមនេះគឺជាលក្ខណៈធម្មតាប៉ុណ្ណោះប៉ិតមែនឯងនៅថ្ងៃនោះរាជនីបានរៀបចំពិធីបុណ្យចម្រើនបុណ្យមន្ត្រីទាំងអស់ក៏បានឃើញដែរក៏ប៉ុន្តែឥឡូវនេះមិនក៏ទៅជាអញ្ចឹងវិញនេះលោកមីតបយើងលើកថាម្ចាស់ស្ត្រីមហាជ័យយកចិត្តទុកដាក់ពីបញ្ហារៀបអភិស័យលើកនេះក្រៅពីនេះបានប្រទានវត្ថុយ៉ាងពិសេសសម្រាប់ទៅព្រះរាជជលីទៀតផងបានចឹងតាអនុញ្ញាតឲ្យយើងស្គាល់បន្តិចផងបានទេចាំបានការពៀតថាមាសឲ្យលឿនឡើងគឺនគរយេស៊ូនគរយេស៊ូជិតវិញនគរយេស៊ូចាំមកលោកចិនពេលដែលក្រុមនាំសារយើងធ្វើដំណើររហូតមានសញ្ញាការពៀតថាមាសនោះជាប់មិនដែលយកចេញទីមានតែនៅនគរយេស៊ូប៉ុណ្ណោះបរិជាយេស៊ូសំឡងពោឲ្យសំឡងពោទៀតចង់សួរថារូបចម្លាក់នោះខ្ញុំនឹងចាំច្បាស់ណាស់ជាគៀងនៅក្នុងសំណាក់សត្វទៅធ្លាក់ពីលើមកបែកខ្ទេចក្នុងដំណាក់កងរិតសូនតែម្ដងមែនខ្ញុំនឹកចាំអឺជីវិតលោកនិយាយបានថាពួកគេប៉ះពាល់កលិជននៅក្នុងធម្មមាសប៉ះពាល់ធម្មមាសនោះក៏បានន័យថាម៉េចការពិតយ៉ាងណាឥឡូវមិនតាន់សន្និដ្ឋានទេប៉ុន្តែរីតិយាតជើលីយានសាំងសុំស្បត់ទោះយ៉ាងណាក៏តាមចាប់ខេតកោឲ្យតតបានដើម្បីសងសឹកថ្វាយបរិជាជីលីជឿទុំកុំចាំវាយើងសម្រាប់ចោលចោលណាស់ស្ៀបសម្រាប់ចោលចោលសម្រាប់ចោលសម្រាប់ចោលចោលសម្រាប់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 ចោលពួកឯងសម្រាប់ចោលមកតែគ្មានការអនុញ្ញាតតើពួកឯងចង់យ៉ាងម៉េចធោះចេញយើងត្រូវកោះចាប់ខ្លួនឃើញតកតដែលសម្រាប់រាជាជាលីហើយលោកចាំមិននឹកស្មានមកទេជេស៊ូលោកពេលដែលប្រជាជាលីចូលទីវង្គតទៅហើយហេតុអីក៏មិនប្រកាសឲ្យគេដឹងបើជាលុចជុះជំនឿហានយ៉ាងនេះមិនដែរទើបតែសោះទីវង្គតទេឥឡូវកំពុងតែពិភាក្សាជាមួយនឹងកុសពតទាំងអស់មិនដែរមុននឹងសោះទីវង្គតបានផ្ទៃរៀបម្លាំងនេះអស់មកយើងមានអីជាផុតទៅប្រៀបបណ្ដាំមិនដែរលោកមិនតបលីនិងលោកម្ចាស់ចិនព្រមទាំងគូពេទ្យជាបានឲ្យបិតារបស់យើងបានស្រាប់លីយ៉ាងច្បាស់នេះជាតបដាជនជាតិហាន់តែប្រមាណអ្នកនេះគឺជាឃាតករសម្លាប់បរិជ្ឈិជាលីសម្ដីពួកគេធ្វើយ៉ាងម៉េចជាតបដាគ្រប់ពេលក៏ជាមនុស្សនៅក្នុងកសម្ព័ន្ធដែរសម្ដីរបស់គាត់តើគាត់ជឿដែរទេបានលើព្រះរាជាលីមុននឹងសោយទីបង្គត់មានព្រះបន្ទូលយ៉ាងនេះមែនព
ហឡូតើលោកមានអីគុណនិយាយទៅទីបាទណាលោកកុំឲ្យយើងបកអាក្រាតអុំឲ្យកររបស់លោកឲ្យសោះណាបាននេះថាម៉េចកិច្ចការទាំងអស់នេះគឺលោកលីជិនវ៉ាងនិងជួយជិតហាន់ទាំងអស់នេះជាអ្នករៀបចំឡើងអូថាម៉េចបាហាណាខົບខិតជាមួយជួយជិតហាន់ធ្វើគុតបរិជាអីដូចជាមិនសមទេម៉េចបានជាអញ្ចឹងក្រែងបាហើណាជាបរិជាបុត្រព្រះរាជាលីរឿងអីមិនមែននោះប្រហែលឆ្នាំមុនក្បត់ម៉ូជីក៏ជាបុត្របង្កើតរបស់បរិជាជាលីដែរតើមែននេះអីអញនិយាយទៅប្រដាគឺអញទេជាមនុស្សដែលមានចិត្តលោភលន់នៅច្រកភ្នំនៅតំបន់ឧច្ចហើយអញឲ្យកងតោះតាំងសម្រាប់អ្នកនាំសារមហាចៃជាបន្តបន្តរំខានការរៀបអបផ្សេងតាមពិតគឺជាអបាយកករបស់ឯងដែលធ្វើខិតបិដារបស់យើងយើងសូមលោកតមិះលោកមានផុតតាំងដែរទីប្រតិជាលីបញ្ជាឲ្យអូសានធ្វើការសាជាដល់សម្ងាត់ហើយក៏បានរកឃើញអ្នកដែលសម្លាប់ក្រុមនាំសារនេះជាកងតោះបន្ទីរបស់ឯងហើយនៅក្រុមសណ្ដាខ្យល់របស់ឯងអូសានអញនិយាយតមិះប្រតិជាលីយើងគាត់តែដឹងថាព្រះរាជាលីនឹងមានការសង្ស័យឯងតាំងពីយូរមកហើយហើយគុំគិតជាមួយជនជាតិហាន់ចង់ធ្វើគុតត្រង់ឯងមានយ៉ាងម៉េចក្នុងយុគនេះព្រះរាជាក្រែងពួកឯងប្រើល្បិចហេតុនេះបានជាប្រកបផ្លាកមាសនេះមកឲ្យយើងឲ្យយើងការពៀនតំបន់សឹងគាត់ទាំងក្នុងទាំងក្រៅបងប្អូនបងប្អូនមើលឲ្យច្បាស់ទៅនេះគឺជាផ្លាកបញ្ជាព្រះរាជាលីបើព្រះរាជាលីប្រគល់តំណែងទៅឲ្យឯងហេតុអីបានជាមិនប្រគល់ផ្លាកបញ្ជានេះទៅឲ្យឯងទៅហេតុអីបានជាមកប្រគល់មកឲ្យយើងបងប្អូនទាំងអស់គ្នាគិតមើលមើលត្រូវហើយត្រូវហើយហេតុអីបានជាអញ្ចឹងហ្នឹងហើយមិនក៏បានជាអញ្ចឹងមិនគួរអញ្ចឹងសោះហេតុអីបានជាអញ្ចឹងមិនគួរអញ្ចឹងទេត្រូវហើយទីបំផុតយល់ហើយតាមពិតហឺលូនឲ្យអ្នកបង្កប់នៅក្បែរបិតារបស់យើងនោះគឺជាឯងបាហានាហើយចិត្តដល់ពេលស្លាប់ហើយគុំនិយាយប្តេះផ្ដាសទៀតឆាប់សារភាពទៅបងប្អូនកូនស្ពននោះជាពីអ្នកទាំងអស់គ្នាជាមនុស្សបិតារបស់យើងហើយក៏ជាមនុស្សរបស់យើងដែរអ្នកទាំងអស់គ្នាជឿដែរទេបាហានាតើការសោយទីវង្គត់របស់ប្រជាជាលីមកពីឯងដែរទេតើឯងជាអ្នករួមកំណត់ជាមួយនឹងជនជាតិហាននេះអីលោកម្ចាស់កែលុនអូសានចាប់ប្រឹងប្រដាហេតុអីក៏លឹកស្ដាប់មិនយល់អូសានជាក្មួយរបស់យើងក៏ជាមនុស្សកុលសម្ព័ន្ធនោះហើពីដែរគេមានរឿងអីទៅកាន់ជើងហូលូតម្លាក់កំហុសទៅលើឯងនោះហ៎ត្រឹមត្រូវណាស់មួយយ៉ាងទៀតអំបាញ់មិញអូសាននិយាយត្រូវណាស់បើសិនថាជឺលីបកុលឋានៈរិទ្ធិយិតឲ្យទៅឯងនោះមិនបានជាមិនឲ្យផ្លាក់បញ្ជាទៅឯងបែរជាឲ្យទៅអូសានទៅវិញរឿងនេះពិតជាគួរឲ្យសង្ស័យណាស់លោកម្ចាស់ហេតុអីក៏លោកមិនយល់អូសានលោកក្បាលទៅឲ្យហឺលូយើងអ៊ូសានគឺជាមន្ត្រីចាត់ការរបស់ព្រះរាជាលីថាយើងលោកក្បាលឲ្យតែគេនោះតើមានផលតាមទេហ្នឹងអឯងម៉ែត្រូវហើយម៉ែណៃម៉ែត្រូវហើយយ៉ាងម៉េចឯងនិយាយមិនចេញតាមពិតឯងគ្មានពាក្យអីគួរនិយាយទៀតទេឯងខំគិតជាមួយអ្នកនាំសារមហាជើធ្វើគុតព្រះរាជាលីនេះជាផលតាមពិតប្រកបឯងនៅប្រកាយទៀតអ៊ូសានឯងនិយាយនេះមានផលតាមដែរទេឥឡូវអ្នកណាក៏ឃើញថាឯងនៅជាមួយនឹងគិតកោសម្លាប់បរិជាជាលីដែរយើងហ៊ានអះអាងថាអាយរួមគំនិតជាមួយពួកគេមែនអើយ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 ប៉ាហឺណាឈឹមជិតទៅឯមកនេះបរិជាយិតហឺលូរិជាយិតថាប៉ាហឺណារួមគំនិតមិនទាន់មានភ័ស្តុតាងពិតប្រាកដទេមែនទេបើអញ្ចឹងជនជាតិហាន់ទាំងនេះហឺលូឯងកុំនិយាយច្រើនជនជាតិហាន់គេដឹងថាបរិជាជាលីជាមនុស្សស្លូតត្រង់ហើយដូច្នេះក៏ប្រើកលល្បិចធ្វើគុតបរិជាជាលីគេត្រូវតែស្លាប់អ្នកណាក៏អាចសម្លាប់គេសងសឹកថ្វាយព្រះរាជាជាលីបានដែរកុលសម្ព័ន្ធនុពីជីនៅក្នុងស្រុកគេនេះគឺជាព្រះរាជានៃនគរធូលករបស់យើងហើយទាំងអស់គ្នាថាមើលមែនទេលោកម្ចាស់កលូឯងឆាប់បិទមកទៅលោកម្ចាស់កលូពិតជាអញ្ចឹងមែនទេនេះជាកាពិតសម្លាប់សម្លាប់ពួកវាឆាប់ទម្លាក់អាវុធនិតចង្គំចុះចាញ់ទេក្នុងនាមជាអ្នកនាំសារមហាចឹងរឿងអីទៅលុតចង្គំចំពោះមកឯងល្អល្អណាស់
ទៅស្ដាប់ទៅដើរទៅទៅអើអត់ទេពនាងចិត្តបាខ្ញុំខ្ញុំអញ្ជើញលោកសម្រាប់ពួកគេទៅលើស្ងៀមឆាប់ដោះលែងពនាងអ៊ីងយ៉ាងភ្លាមហើយគិតទៅយើងមានរឿងអីដែលត្រូវប្រាប់ឯងជានិយាយម្ដងទៀតទម្លាក់អាវុធលុតជង្គង់រវល់ជាងទេបើមិនចឹងទេប្រនាងរបស់ឯងច្បាស់ជានេះកាពិតយើងមិនចង់សម្រាប់មនុស្សតទៅសោះតែគឺពួកឯងបង្ខំយើងគឺពួកឯងបង្ខំយើងទេពួកឯងត្រូវបន្ទប់ថាពួកឯងមានវាសនាអភ័ព្វណាចង់រត់អ្ហ៎ពេលនេះចាក់ផងចាក់ចាក់ផងចាក់ចាក់ផងចាក់ផងកុំតបថាចូលមកលីជិនវ៉ាក់ពួកអញចប់ហើយមកដឹងខ្លួនទម្លាក់អាវុធចុះយើងនៅតែសាកសពឲ្យពួកឯងបើមិនចឹងយើងនឹងកុំទៅសាកសពពួកឯងចុះយើងមិនចេះខ្លាចស្លាប់ទេចុះឯងវិញចុះលោកមិនតបធំលោកចឹងពួកចឹងមកហាញមកចាំពេលអត់ណាមេតបនេះវិញយើងយកច្រឡំនឹងពួកលោកហើយរឿងនេះមិនមែនមកពីលោកមេតបទេគឺពួកចឹងទេចាញ់ល្បិចពួកគេបាញ់ជិះធ្វើខុសធន់យ៉ាងនេះសុំលោកមេតបកុំរំអីយើងដឹងពីប្រកាសជិះលោកនឹងកំហុសអីបានជិះបងលោកមេតបអីជិះទៅមិនរួចទេលោកចឹងមេតបនេះវិញការពីពីនឹងចេញទៅថ្ងៃនេះយើងពិតជាត្រូវការសម្រាប់មនុស្សច្រើនណាស់អ្នកទាំងអស់គ្នាឆាប់ការពីពីនឹងសម្រាប់ជុំពិធីនេះចូលYeah!
្រះឆាប់បាញ់ព្រួយឆាប់បាញ់ព្រួយចាំបាត់បាត់ឆាប់ទៅយកសេះមកបាត់ជាតិវងឈប់បាញ់ទៅទៅឆាប់ក៏ពីពនឹងចេញពីទីនេះមកឆាប់ឡើងដល់ហើយลีไว้ชับรถตื้อชับรถตื้อลีไว้ก็มาเอจีโฮเชียมได้ไปเจอซะยังแต่สองสักชับรถลงมาตอบลีลีไว้ชับลาเซ่ชับบ้างลาเซ่ตื้อฉับหลังเนื้อเสตเตอร์ตามผมเพี้ยต้องเอาผมเพี้ยรถด้วยจ้าไอ้กินานานั่งอ่ะមានស្គាល់របស់នេះទេគឺរបស់នេះនេះជាជំនាញបរិជាចាប់បាត់ទ្វារលើឡើងអំបានមិញទូសាមបានប្រាប់ថាបញ្ជារបស់បរិជាប្រកាសថាព្រះរាជាមានបញ្ជាយកនាងអ្នកណាក៏ដោយក៏មិនអាចចេញពីទីនេះបានដែរត្រូវហើយឥឡូវគូសានមកហាញ់តើហើយហើយនិយាយកាលណឹងចាប់ឡើងរកកន្លែងលាក់ខ្លួនកន្លែងស្អីចេញទៅក្រៅទេបាទលោកໄປនឹងមានពេលនិយាយទេហើយចាប់ឡើងបាទសិលអល់អំជិញបាញ់ទៅកន្លែងទីចង់ទៅយើងពួកគេរត់បាត់ហើយនេះទីទៀតឲ្យពួកគេរត់រួចប្រកាសជាមានគ្រោះថ្នាក់ឲ្យពួកវារត់រួចនោះប្រកាសជាមានគ្រោះថ្នាក់ទៅថៃក្រោយមកខាងទេចាប់តាមទៅចាប់តាមជិតបងពួកយើងចេញទៅមិនយូរប្រហែលហើយលឹងប្រកាសជិះដឹងថាចាញ់បញ្ឆោតយើងហើយគេនឹងត្រឡប់មកក្រោយវិញជិះវិញស៊ីកោសតែជាភ្នំគ្រប់កន្លែងគ្មានកន្លែងលាក់ខ្លួនទេពួកយើងរត់មិនរួច10យោជគេនឹងតាមតាន់ភ្លាមឥឡូវគិតចាំមិនពួកគេប្រកាសជាស្មាមដល់ថាយើងនៅខាងក្នុងនោះហើយអេកុំអលីពេយប់នេះយើងស្នាក់នៅក្នុងផ្ទះសំណាក់សិនព្រឹកស្អែកយើងតាមរកឈ្មោះជនជាតិប៉ុសឬមួយក៏ពួកតាស៊ឺបន្លំជាពួកគេហើយរត់ចេញពីស៊ឺកនេះតែម្ដងពុតជិលអនណាវិធីនេះគ្មានដំណាក់ដឹងទីបានទៅយើងអត់ឆាប់ឡើង
លោកមេតបធំនេះជាបរិយបញ្ជាអឺលោកម្ចាស់ទីជាអ្នកក្បត់មែនហើយមហាក្សត្រយ៉ានីមេរិកបញ្ជាឲ្យតែឃើញទីយិនជាត្រូវតែចាប់ខ្លួនជាបន្ទាន់ចំពោះលីយិនហ្វាងនិងចិនថៃមកវិញគេទាំងពីរក៏ត្រូវតែចាប់ខ្លួនភ្លាមដែរមិនចាំបាច់ប្រអមម្ចាស់រំលឹកទីទូបង្គំដឹងឯងលោកម្ចាស់ទីស្មោះស្ម័គ្រនៅនគរជាសសរទ្រូងដ៏រឹងមាំរបស់រាជការបើថាគាត់ជាអ្នកក្បត់គឺមានមន្ត្រីប្រកណ្ដាលឡើងលើក៏ជាអ្នកក្បត់ដែរហេលោកមេតបធំលោកនិយាយនេះដូចជាមិនត្រឹមត្រូវអូតើមិនត្រឹមត្រូវត្រង់ណាទីយិនជាខົບខិតជាមួយនឹងធូលឹកមានផុសតាំងហើយមហាសត្យយ៉ានីមានប្រាជ្ញាឆ្លៀសវៃដឹងពីគំនិតអាក្រក់របស់គេជាសំណាងល្អរបស់រាជការយើងលោកមេតបធំមិនគួរនិយាយពាក្យបែបនេះទេព្រះប្រាជ្ញាឆ្លៀសវៃនេះយើងមិនយល់ដូច្នេះទេលោកមេតបធំលោកហ៊ានប្រមាថមហាសត្យយ៉ានីផងនេះជារឿងមិនស្មោះត្រង់ណារិទ្ធកាក្រក់គឺអាក្រក់ទាំងមនុស្សដូចជាអ្នកទាំងអស់គ្នាស្អីទៅម្ចាស់ស្ត្រីមានព្រះបញ្ញាឆ្លៀសវៃស្អីទៅសំណាងល្អរបស់រិទ្ធកានិយាយទៅផ្ដាស់ទីកាលនោះគេចោទយើងគុកខិតជាមួយស្ត្រីក៏ថាមានប្រតាំងគប់ក្រន់បើសិនជាមិនមែនលោកម្ចាស់ទីយើងប្រហែលជាស្លាប់អត់ទៅហើយអ៊ូអ៊ីទៅប្រាប់លោកឲ្យត្រង់ចុះអ្វីដែលនិយាយថ្ងៃនេះសូមទទួលម្ចាស់ស្ត្រីដោយមិនបាច់លាក់បាំងទីទោះបីជានៅមុខម្ចាស់ស្ត្រីក៏យើងនិយាយពាក្យទាំងអស់នេះដែរនោះគឺបានតែថាមានភ្នែកអបស្រីថ្ងៃណាមួយគង់តែទទួលផលដោយខ្លួនឯងវាងសេចជាតើលោកចង់ក្បត់ព្រះអម្ចាស់មានតែលើពាក្យមួយដែលគេនិយាយទេមេតបនៅឆ្ងាយមិនស្រាប់អញ្ចឹងទេយើងជាអ្នកការពារប្រពៃសូម្បីតែប្រៀបបញ្ជារបស់ម្ចាស់ស្ត្រីក៏យើងមិនខ្វល់ដែរយ៉ាងម៉េចគំថាឡើយខ្លួនលោកនៅក្នុងសំណាក់មេតបធំរបស់យើងនេះលោកហ៊ានចាត់ប្តឹងថាយើងជាអ្នកក្បត់ឯងទាហានបាទចាប់យកគេម្នាក់នេះទៅប្រហារជីវិតទៅបាទអត់ទេទេយើងជាព្រះអង្គម្ចាស់ជាក្មួយមហាក្សត្រយ៉ាងនេះឯងមិនអាចសម្លាប់យើងបានទេអ្នកនាងមកជួយផងអ្នកនាងជួយខ្ញុំផងអើយកុំសម្លាប់ខ្ញុំជួយផងឈប់សិនជួយផងលោកមិនតបធំកុំអាប្រហាជីវិតឯងយ៉ាងម៉េចនាងចង់ការពារគេសេនាប្រចាំរាជវាំងដូចជាពួកនាងនៅក្នុងរាជធានីធ្វើអីក៏បានដែរក៏ប៉ុន្តែមកដល់ទុនវាំងយកល្អនៅឲ្យស្គៀមទៅបើមិនចឹងយើងនឹងចាត់ការអ្នកទាំងអស់គ្នាដែរលោកមិនតបធំលោកមិនតស្ដាប់ខ្ញុំនិយាយផងក៏ថាចាត់ការសេនាប្រចាំវាំងវាដូចជាមិនសមហេតុផលទេចាប់មានប្រសាទទៅមើលលោកម្ចាស់ទីត្រូវគេចាត់យ៉ាងនេះហើយរត់ចេញពីលោកចាស់ប្រហែលជាមិនដល់ទង្វាហើយនាំគ្នាទៅវិញទៅអត់អ្នកនេះមិនកុំនិយាយនេះបានទេលោកម្ចាស់ទីមកក្បែរទន្វាងនេះគឺអ៊ូអ៊ីតឹងជាអ្នកនិយាយគេជាអ្នកនិយាយលោកម្ចាស់ធំលោកបានឃើញព្រៃរៀងជាទីម្ចាស់ស្ត្រីខ្ញាល់ខ្លាំងណាស់ពួកយើងត្រូវតែរំជោបបាញ់ដើម្បីរកយុត្តិធម៌ជូនលោកម្ចាស់ទីតែខ្ញុំភ្លេចងងឹតយ៉ាងនេះមើលអីក៏មិនដឹងដែរអោខ្ញុំជួយចាំមិនទេណាត់នេះមកណាត់ណាក៏ដឹងថាសេនាប្រចាំរាជវាំងដូចជាពួកនឹងប្រកែខ្លាំងណាស់ទោះបីជាលក្ខនៅក្នុងដីក៏អាចខ្វះចាញ់មកបានដែរអ្នកនាងជួយផងទៅណាជួយផងទៅពួកឆ្នាំណាមិនដឹងជាហេតុអីអ៊ូអ៊ីតឹងហាក់ដូចជាដឹងសភាពការរបស់លោកម្ចាស់ទីមុនពួកយើងកាលពីលើកមុននៅក្នុងពិធីសង់ឈិញក៏ចឹងដែរពួកយើងទៅដល់ពិធីលោកម្ចាស់ទីមិនទាន់ចាក់ចេញតាន់ពេលនៅឡើយម្ដងនេះក៏ចឹងដែរអេឡឹងចុះលោកមិនតោលោកកំអាប់បង្អើអ៊ូអ៊ីតឹងអីសូមលោករៀបចំឲ្យពួកយើងនៅក្បែរជំនុំរបស់លោកខ្ញុំនឹងឲ្យសេនាប្រចាំវាំងតាមដានគេទាំងយប់ទាំងថ្ងៃគេប្រហែលជាតាមរកលោកម្ចាស់ទីឃើញឲ្យតែយើងដឹងដំណឹងអីខ្លះយើងនឹងជម្រាបលោកព្រីមបាទទីហិនបាទយកដល់កញ្ចក់នោះមកវិញបាទអ
ដោយសារតែនាងមានកងអង្វរជើងកុំអីក្បាលរបស់លោកលាក់មកលើដីឯងអឺបាទបាទកុំភ្លើអសោះនេះជារបស់ជើងជើងមិនមែនលោកចាំងទេបងអ្នកណាប្រឆាំងយើងនឹងសម្លាប់ចោលអូយល់ហើយចាប់ពីថ្ងៃនេះទេអ្នកទាំងពីរនៅក្នុងសំណាក់មេតបរបស់ជើងរាល់កិច្ចការត្រូវតែមានការអនុញ្ញាតពីជើងបើមិនចឹងកុំថាយើងគ្មានធម៌មេត្តាអីសោះបាទលោកមីកងលីបាទលោកមីតបនាំអ្នកទាំងពីរទៅសំណាក់ខាងក្រោយសម្រាប់គេអ្នករួមដំណើរក៏ត្រូវតែរៀបចំឲ្យបានល្អដែរណតបាទអ្នកទាំងពីរសូមជិះមកតាមខ្ញុំជិះលោកមីកងចាស់លោកមីជប់លោកម្ចាស់ទីដាច់ទីនាំបងប្អូនជិះ10នាក់ទៅរកគាត់ឲ្យទាល់តែឃើញណាពេលតែឃើញហើយនាំគាត់ចូលដំណាក់របស់ជើងតែកុំភ្លេចអីសោះត្រូវតែលាក់កោចិត្តបានលោកម្ចាស់ទីលោកម្ចាស់ទីអើយតើលោកម្ចាស់ទីនៅណានេះជាកន្លែងណាអូនេះគឺជាទីគ្រាខាងក្រៅយ៉ាងគាត់លោកបងតាមការពៀននេះយកមកធ្វើអីទីនេះគេហៅថាហើឆាំជាគ្រាំងរសាស្បៀងរបស់មហាហានសម្រាប់វាយជាមួយនៅបងប្អូនសងនោះនេះគឺជាគ្រាំងស្បៀងនៃសពថ្ងៃនេះអូយកស្បៀងម្លាក់នៅក្នុងប៉មការពៀនទាំងនេះបើសិនជាពូសងនោះមកផ្លន់យកស្បៀងគិតយ៉ាងម៉េចទេសម័យរាជវង្សហានមានកម្លាំងតបខ្លាំងខ្លាណាស់ពេលនោះគេក៏សាងកំផែប៉មនៃការពារជំរំជំវិញទាំងនេះបើសិនជាកងទ័ពសិននោះមកគៀតអញ្ចឹងអ្នកដែលនៅប៉មការពារនោះប្រកាសជាដុតភ្លើងជាសញ្ញាហើយកងទ័ពជំនួយនោះក៏មកដល់ភ្លាមការពុតគេអញ្ចឹងសម័យរាជវង្សហានខ្លាំងខ្លាមែនមហាថាងយើងនឹងអស់ចាដែរពីខាងលិចយ៉ាងកោះទៅដល់យូយិនចម្ងាយ1000យុទ្ធសត្វតាជាទឹកដីមហាថាងតាំងពីខុនលីងម៉ុងហ្គោលរហូតសៃចុងពូទូជីងទៅដល់វិនលូតំបន់សាងហឺតំបន់អឺប៉មគឺជាអ្នកត្រួតត្រាគុលសម្ព័ន្ធធូលឹកដូចជាស៊ូអ៊ូឈីមគូលូអូណាមស៊ីសឺតឺតុនសូនីសឺតនៅមានឈ្មោះជាច្រើនទៀតដែលរាប់មិនទាន់អស់ហើយនៅកូនដែលនៅតំបន់ខាងលិចនានាក៏ជាស្រុកខេត្តមហាថាងយើងដែរដូចជាព្រះជាយាថៃចុងព្រះជាយាកៅចុងពីមុនបានប្រើវិធីតបដ៏អស្ចារ្យហើយគ្រប់គ្រងលើទឹកដីទាំងនេះបាននិយាយឲ្យចំទៅខាងផ្នែកអាស៊ីរហូតមកដល់សពថ្ងៃនេះសត្វតាជាមហាថាងគ្រប់គ្រងទាំងអស់មនុស្សស្មានសត្វថាទឹកដីមហាថាងធំយ៉ាងនេះសោះហេតុនេះហើយនគរនានានៅតំបន់ខាងលិចនោះគេថាយើងជាមហានគរពិតមែនណាស់លោកពូគឺជាអាមាត់រាជការគាត់រៀបរាប់រឿងទីនេះដូចជារៀបរាប់រឿងគ្រួសារចឹងអាមាត់អីទៅឥឡូវនេះគឺជាជំនឿចិត្តដែលរត់ភៀសខ្លួនទៅហើយសំតោះលោកពូខ្ញុំចេះតែនិយាយទៅទីអើមិនអីទៀតការពិតគឺអញ្ចឹងមែនយើងត្រូវតែដឹងពីស្ថានភាពចំពោះមុខគ្រប់ពេលគឺជារឿងចាំបាច់ណាស់នាងចាំវិញរឿងដែលមិនគួរនិយាយចេះតែនិយាយលោកម្ចាស់ទីពីនេះទៅហឺសិវិញទៅចម្ងាយប្រមាណទីអូថ្ងៃនេះប្រហែលជាទៅមកដល់ទីយល់អមយើងធ្វើដំណើរទៅខាងមុខបន្តិចទៀតរកកន្លែងស្នាក់សិនThank you.
ียงฟ้าเมื่อเธอตีเนียบปราให้จิตสักมวยใหญ่หันไอ้ชราจิ้งจกบัดจันจังตระวันกู้ชอลแมนตะสัวเกมเบอร์ติดเกียร์ไงเล็กนู้ปุยยังตระการสำราญนะเมียมันดูนักขังเลวเต้นังอ่ะตาเมียมันดูนักขังเลวเต้เมียนตาสมจำมาพลัดนังอ่ะสู่สดีลูกปูนปูนลูกชิ้นอะไรนะช่วงชิ้นนี้ดำนานช่วงจังสนาในครุ่นสำนักระบอบปูนบานตีนึงอ่ะปูนลูกมองไปน่ะเลาะยางเลาะยางจังไงระปอนจุยโอ้ยปรามปอนจุยอ่ะน้องนุ่มมาในถาเพี้ยมาไปสักไงเออลูกปูนอ่ะสมตัวเฮอร์ซีเวนจังไงปีตีนี้ถ้าประมาณจุยมันไงตีทวดดำนานตะคังไหลสร้างสับย้อยคือเฮอร์ซีเวนโอ้กูไหนปูนลูกตะการสนาในดาตีเมื่อไหร่สำนักเซนฟังก็จะสำนักที่มุ้ยในอย่างก้อนนักน้องนุ่มเมียมแต่สำนักจะนะข้าลูกอมไปติดดังอ่ะมันไอ้ตีนี่จะเรื่องธรรมดาตีอ๋อจึงออกคนจีนอ๋อหาเจ้าลูกอมช่วยได้ชมตะโกไก่หากันเสือจังหวะตะโกไอ้ตะโกไว้ชั่วโมงเองอ๋อคือบอกว่าจะรับปีเมนตีไอ้เมนชั่วโมงปฏิในสระนี้ก็มันปลายชั่วโมงปฏิส่งชื่อมันตามขึ้นนะบาดบาดอ๋อส่งชื่อจังมั้ยนั่นดับบันนี่เมียนเพียบโอ้อย่างนี้ปัจจิโฮปิกาสมาระบักจำเมนเด็กขังครั้งหนึ่งขังครั้งมาโดยขณีเตียนเนี่ยได้เนื้อตีเนียบเป็ดได้มิ้นสันตะเพียบคือสำรับปัจจิเรียบดอกซีโลโดแต่ให้บาร์มิ้นสังเกตเวงตีเนียบก็คล้ายตะเชียตีตังต๊อบดอสำคัญให้ได้ให้ตีนี้ก็เรียบจอมอันทมเชิงศพเซ็งตะเตียนบาร์ซึ่งยืนสมานมาเข่าเตียนในครั้งซอกซินเฮิร์ยังหอยนักกรรมยืนปีป้อนกุศลได้เมนเตียเรามาจับปัจจัยประกันแม่นในที่นี้ไม่ปีปองกระซ่าเรื่องมือก็มันเลิกความมือก็มันควายจังมันจะซอยอย่างนี้บาร์ซึ่งจะมีสกิลการหลังตีเนียมกันแต่อูอ้อไทม์เตียนปัจจัยไหนเป็นแต่มีสกิลการหลังสกตัวตายอย่างนี้อย่างฮอตก็มีกองต่อปรางปอนเน็ตได้หลุดตีไม่มันจะหลุดดังครบอย่างจังอ๋อเอาไว้ได้ชมดังชมกู้แต่ดังเนี่ยบางจังมีการสาปุกจะเมนตีนี่จะกลับปิดนะไงกลายบ้านฉันจะนั่งจมูกกอดรอไงกันแต่สายกอดแทนตีเย็ดตับด้าลมปูจุยพองลมจ้านั่นเองตุ้ปีทวดดำน้ำจมูกลมจ้าแทนตีแทนเฮ้ประมาทไงนี้ในคลองสกมีปัญหาจราลมจ้าน้องเชื่อใส่มาตายแต่ปัญญาปัญญาเอ๋เน่ะอาบาร์มันปลุกช่องกระพุ้งแทนในใจเขียนหายไอ้บ้านจะเก็บบัตรเพื่อจริงเจ้าแต่งไทยอย่างนี้นามูนตามเพลิงมีกรมหลับบานตามีเรื่องไอ้การล้างอ่ะประมาทไงนี้มีนช้างกษัตริย์ตรึกบัตรมองมนุษย์อ๋อมีนบัตรมนุษย์พ้องแม่ไหนนักกำลังเชียงดับเนี่ยตัดดอกปริปุ๋งกษัตริย์ตบัตรคลุนมันดังตนาทีอ๋อมีนเรื่องบัตรดีพ้องอ่ะปัดแม่ไหนสาราสรกมันชี้กองสนับสนุนเอารถกบฏีกันไหลแต่รถมันเคยตีมนุษย์ทรัพย์ก็มันเคยสะสมกับไทยมุนเริ่มเป็นพุ่มเจ้ามันชี้นั่นนะก็มันอาจจะเป็นสรกอันได้บ้ามันจังมันตัวตัวเขาตายตีนาทีนี้มีนแต่สรกมูลนิติมันตีสรกได้เนื้อจิตบังพอดก็เฮ้ยสิไปตีนุ่มมีนพุ่มปีไปไหวเนี่ยงอบเด้อก็ไปก่อนไอ้ก็ไปก่อนไอ้มาจังไหวไปขยำมาไปขยำมาไหวไอ้สลับบานประเป็นน้ำบอกวิ่งเต้ไหวไอ้หัวไหวไอ้หัวสบายใจสบายใจบานหายมันเอายังไหวพ้องอ่ะจังมาในทำไมหรือก็ไอ้เจเนะจอยสองประปีเลยกะจิมโนเกย์ยึดชกไอ้ขี้เพี้ยมไหวไอ้หัวชกไอ้หัวบอกโอ้จังหวะจังหวะชกไอ้ตึทำไมนี่เดือดนั่นน่ะไว้ตึกงอไปชุบไว้ตึกบ้ามันเอายังไว้บ้านในถามมิจนั่งไงหรือกับพวกไอ้เจเนะส่งประปีรอยกะจิมโนเกะจังยังชุบไปเฮ็ดไอ้ก็เอายังส่งประไอ้บ้ามันส่งประนี่ก็มีเจริญปีจังนั่นนี่ได้หายก็มาจ้องชื่อจ่าเรื่องเกย์ไอ้ไอ้เนี่ยวางซานเสี่ยกุ้ยมันตอนอายุผมไปชนะพ่องเนี่ยดังไอ้เต็มไอ้มันกูไปคลิปไอ้มิติน่ะไม่ได้ชุบไปกี่ตึกขยำสมบ่ชุบไปก่อนตึกฮะพวกไอ้มันดังไอ้แมนเจ้าตอนนี้ยิ่งจะพัฒนาตามมีเด็กไอ้ทำดมเต้าอาเล่นยิ่งประปูยิ่งจะมึนแม่น้อยมันจังเนี่ยต้องเอาคริสจับสนับจ่อฮะมาคนนี้อาจังไรอาโกนจังไรนี่ยิ่งอ้อยไปยกเปรนติจุนตะไกตะโกลี
ដែលបែរជាលួចប្រាក់200កាក់មិនព្រមឲ្យមកយើងវិញទេហើយតើអ្នកទាំងអស់គ្នានិយាយមើលរឿងប៉ណ្ណឹងគួរតែវាយវាដែរទេហ៎គួរតែវាយដែរទេប៉ណ្ណឹងជប់ឲ្យទៅខ្ញុំសំវងជប់ឲ្យទៅខ្ញុំអត់នៅយកប្រាក់ទេនៅយកប្រាក់ខ្ញុំយកវាយអែស្លាប់អាចដៃយកវាយអែងងជប់វាយទៅហើយខ្ញុំសំវងអអារីក៏មិនដាច់កូនឯងទាំងពីរនាក់នេះលួចយកប្រាក់ទុកទេដឹងហ៎អាកូនចង្រៃនេះលួចប្រាក់យើងឲ្យតែម្ដាយវាទេដឹងវាចង់ធ្វើចោលចំពោះយើងផងហ៎អើយអត់ទេអត់ទេបាយអីអូយអត់មានទេបាយអែងចុះបាយទៅបានហើយចេញកុំចេះតែនិយាយលោកបានឆែកឆេរផ្ទះខ្ញុំរួចហើយតើមានប្រាក់200កាក់ពីណាមកហើយពួកឯងទាំងពីរនេះថោកទាបណាស់យកប្រាក់លាក់នៅកន្លែងណាហ៎អ្នកណាទៅដឹងថ្ងៃនេះបើមិនសងប្រាក់ឲ្យយើងទេយើងនឹងវាយវាឲ្យទាស់តែស្លាប់អង្គទៅឯងទៀតហើយមិនក៏មិនជប់ឯងសោះអញ្ចឹងបានហើយជប់ឯងមិនចង់ហែទៀតបងជប់មកណាគេនឹងអ្នកដំណឹងចង់ធ្វើអីចង់វាយឯងនឹងអូយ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 អស់ហើយយ៉ាអស់ស្រីចឹងរៃហ៊ានវាយយើងផងអីហ៎ពីព្រោះឯងជាអ្នកលួចប្រាក់របស់យើងអោះបងសាត់ចេះលួចប្រាក់គេអីពួកឯងទៅចេះតែនិយាយណាគឺឯងអ្នកលួចប្រាក់ដល់ដំណឹងគឺឯងជាអ្នកលួចអូនិយាយតែប៉ដាស់យើងបាន10ដំណឹងពីណាមកហ៎មាត់ឯងនេះស្អុយមែនអាយអាយអូយទាំងអស់នេះខ្ញុំអត់ឃើញយ៉ាងច្បាស់គេលួចយកប្រាក់ខ្ញុំ10ដំណឹងប្រាក់នេះនៅក្នុងខ្លួនរបស់គេហើយខ្ញុំអត់មានបានលួចស្អីទេណាអាយអូលោកប្រាក់ប្រាក់នេះបានប្រាក់ហ្នឹងហើយតាប៉ិតលួចប្រាក់គេសោះលួចប្រាក់គេសោះទាំងអស់គ្នាមកនេះអូយអត់ឲ្យយកលុយប្រាក់គេទៅទុកគូឯកូនចៃយកនេះវិញទៅឯកូនអាច្បាស់មែនតាមណាឯងម្ដងពួកឯងចោតយើងទៅផ្ដាស់អ្នកណាចោតឯងឯងលួចរបស់គេហើយបាយចោតដល់ផ្សេងហើយខ្ញុំអាយអូយអត់ឲ្យថ្លៃមែនគឺឯងអ្នកលួចមែនទីបើមិនចឹងយើងកាច់បបាក់ដៃឯងភ្លាមអូយអ្នកនាងខ្ញុំជាអ្នកលួចមែនអូយលេខដៃខ្ញុំទៅដៃខ្ញុំចុកបាក់ឥឡូវហើយបាក់ឥឡូវនឹងហើយបាក់លេខខ្ញុំសិនទៅខ្ញុំសុំបងសារភាពហើយឥឡូវនេះគិតយ៉ាងម៉េចបកគល់ទៅឲ្យសាលាស្រុកឬមួយក៏ទុកឲ្យយើងដោះស្រាយឬក៏ចាំឲ្យពួកយើងចាត់ការបិចសាច់ទាំងចិត្តទៅចុះលែងខ្ញុំសិនទៅអូយអូយក្មេងនេះមានតេតុកឲ្យជាមួយឯងក្នុងមួយថ្ងៃខ្ញុំឲ្យវាពីកាក់ឲ្យវាជាអ្នកយកប្រេងឲ្យទៅភ្នៅរបស់ខ្ញុំណាមែនណាឪពុករបស់កូននេះស្រាប់យូរហើយក្នុងគ្រួសារយើងក្រណាស់ពេលថ្ងៃខ្ញុំជួយធ្វើការជាអ្នកបម្រើសៀវគួយជាអ្នកជូនប្រេងឲ្យវ៉ាងសានវ៉ាងសែនក្នុងមួយថ្ងៃឲ្យគេពីកាក់តែឯងសំនឹងវាយគេយ៉ាងនេះទីអអ្នកនាងអ្នកទាំងអស់គ្នាអត់ដឹងមែនក្មេងនេះពិតជាមនុស្សខ្ជិលតែងតែធ្វើឲ្យខូចកិច្ចការរបស់ខ្ញុំឲ្យតែរហូតនឹងឯងខ្ញុំគួរឲ្យចង់វាយវាណាស់ណាអូធ្វើឲ្យខូចកិច្ចការក៏ត្រូវវាយគេអញ្ចឹងដែរឯងលួចប្រាក់យើងបាយបើឯងនេះគួរទៅកាត់ចោលតាមមែនទេមិនណៃកាត់ចោលទៅអូយទេអ្នកនាងនាងកុំសោះកុំអីអូយឥឡូវចាចោលឲ្យតែឯងឈប់វាយសៀវគួយទៀតនោះប្រាក់ដែលឯងលួចយើងក៏ឈប់ដេញដោតទៀតដែរចាំហ្មងអើពិតជាអញ្ចឹងមែនអីគឺអញ្ចឹងមែនអោះបើអញ្ចឹងខ្ញុំឈប់បៃក្មេងនេះហើយខ្ញុំឈប់មែនណាអ្នកនាងសុំលេងដៃខ្ញុំទៅអីអូទៅត្រែងម្ដាយទៅម្ដាយទៅបាយទៅមកសៀវគួយមកមិនណាតាសួរឯងមើលតាឯងមានយកប្រាក់លាក់ទុកដែរទេនឹងអាតាខ្ញុំអត់បានយកប្រាក់របស់លោកតាទុកទេហើយយកប្រាក់នោះជូននៅឯណាខ្ញុំយកប្រេងទៅជូនគ្រូសាស្ត្រតកូនលីលោកអ៊ំលីយកប្រាក់200កាក់ឲ្យមកខ្ញុំប៉ុន្តែគាត់ខ្លាចប្រាក់នោះជ្រុះបាត់គាត់ក៏យកប្រាក់នោះដាក់ក្នុងក្លោប្រេងពេលដែលមកដល់ផ្ទះនោះតើខ្ញុំដឹងថាក្នុងក្លោប្រេងនោះសត្វដំថ្មអត់មានប្រាក់ទេណាទាំងអស់គ្នាស្ដាប់លីនេះគេនិយាយកុហកទៀតហើយប្រាក់ទៅទេមានរឿងអីបាត់តែខ្លួនឯងនោះថាមើលមិនបាត់ខ្លួនឯងកើតលោកអ៊ំក្រោយពីប្រាក់នោះជួបបានវងសានក៏ទៅផ្ទះខ្ញុំឆែកឆេរទាំងក្នុងទាំងក្រៅតែមិនឃើញមានទី